ណានៅក្នុងបិដកអត្ថកថាលេខ16ទំព័រ374ណា16 374ណាទៀតណាណាបិដកអត្ថកថា16 374ហ្នឹងណាព្រះអង្គទ្រង់ត្រាស់សម្ដែងមនីលសន្តកៈលេខគ្នា67ទៀតណាមនីលសន្តកៈប្រការមួយទៀតក្នុងលោកនេះមានគ្រូខ្លះជាអ្នកមានសេចក្តីត្រិះរិះពិចារណាជាប្រក្រតីណាប្រសូតហ្នឹងព្រះអង្គសម្ដែងហើយព្រះអនន្តយកមកសម្ដែងទៀតណាក្នុងលោកនេះមានគ្រូខ្លះជាអ្នកមានសេចក្តីត្រិះរិះពិចារណាជាប្រក្រតីគ្រូនោះតែងសម្ដែងធម៌ដែលខ្លួនស្រាវជ្រាវបានមកដោយសេចក្តីត្រិះរិះដែលខ្លួនស្ទាបស្ទង់ដោយការពិចារណាជាធម៌ដែលកើតដោយប្រាជ្ញារបស់ខ្លួនមនីលសន្តកៈក៏គ្រូអ្នកមានសេចក្តីត្រិះរិះពិចារណាជាប្រក្រតីរមែងត្រិះរិះហេតុល្អក៏មានត្រិះរិះហេតុអាក្រក់ក៏មានពិតក៏មានមិនពិតក៏មានមនីលសន្តកៈវិញ្ញូបរោះរមែងពិចារណាក្នុងដំណើរនោះដូច្នេះថាគ្រូដ៏ចម្រើននេះជាអ្នកមានសេចក្តីត្រិះរិះពិចារណាជាប្រក្រតីគ្រូនោះតែងសម្ដែងធម៌ដែលខ្លួនស្រាវជ្រាវបានមកដោយសេចក្តីត្រិះរិះដែលខ្លួនស្ទាបស្ទង់ដោយការពិចារណាជាធម៌កើតមានដោយប្រាជ្ញារបស់ខ្លួនក៏គ្រូជាអ្នកមានសេចក្តីត្រិះរិះពិចារណាជាប្រក្រតីរមែងត្រិះរិះហេតុល្អក៏មានត្រិះរិះហេតុអាក្រក់ក៏មានពិតក៏មានមិនពិតក៏មានបរោះនោះលុះដឹងច្បាស់ថាព្រហ្មចរិយៈនេះមិនមានទំនោរស្រួលដូច្នេះហើយក៏លឿនណាយចាក់ព្រហ្មចរិយៈនោះហើយជាចេញទៅមនីលសន្តកៈនេះឯងឈ្មោះថាអនេសាសិកៈព្រហ្មចរិយៈទី3ដែលព្រះភគវ័នអរហន្តសម្មាសម្ពុទ្ធអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់បានសម្ដែងហើយនឹងអនេសាសិកៈព្រហ្មចរិយៈនឹងមានន័យថាការលះបង់លែងប្រព្រឹត្តព្រហ្មចរិយៈណាដែលរឿងនឹងគឺព្រះដែលមានវិភាកប្រងទ្រង់ជ្រាបច្បាស់ឃើញច្បាស់បានសម្ដែងហើយដែលជាធម៌នាំវិញ្ញូជននាំវិញ្ញូបរោះលែងប្រព្រឹត្តព្រហ្មចរិយៈដោយដាច់ស្រេចទុកជាកាលប្រព្រឹត្តក៏មិនបានត្រេកអរនឹងកុសលធម៌ដែលខ្លួនគប្បីដឹងឡើយនឹងមានន័យថាគ្រូដ៏ចម្រើននឹងសម្ដែងធម៌ដោយសេចក្តីត្រេះរិះរបស់ខ្លួនណាពាក្យពេចន៍ទាំងអស់នឹងកើតពីសេចក្តីត្រេះរិះដែលខ្លួនស្រាវជ្រាវបានមកសម្ដែងដោយប្រាជ្ញារបស់ខ្លួនដោយសេចក្តីត្រេះរិះរបស់ខ្លួនដោយការគិតរបស់ខ្លួនណាមិនមែនសម្ដែងដោយសត្វបញ្ញុតតញ្ញាណណាឬក៏ថាបើជាសាវករបស់ព្រះសម្មាសម្ពុទ្ធគឺនាំយកព្រះពុទ្ធដីកាមកសម្ដែងអត់ទេអាការសម្ដែងនឹងគឺដោយប្រាជ្ញារបស់ខ្លួនដោយសេចក្តីត្រិះរិះរបស់ខ្លួនណាហើយ
ូលទៅណាសេចក្តីត្រេះរិះហេតុអាក្រក់ក៏មានហេតុល្អក៏មានពិតក៏មានមិនពិតក៏មានណឹងដល់ទៅពេលបរោះអ្នកមានបញ្ញាទៅណាណាបរោះអ្នកមានបញ្ញាដឹងថាបុគ្គលនេះមិនមែនជាព្រះសម្មាសម្ពុទ្ធទេការសម្ដែងធម៌របស់បុគ្គលនេះគឺតាមគំនិតរបស់ខ្លួនណាដែលខ្លួនស្រាវជ្រាវបានមកត្រេះរិះបានមកសម្ដែងដោយប្រាជ្ញារបស់ខ្លួនទេពីព្រោះបុគ្គលនេះមិនបានប្រកាសថាអេវមេសុតាំងអីទេណាសូត្រនេះខ្ញុំបានស្ដាប់មកដោយព្រះអនុនណាទេណាណាបុគ្គលហ្នឹងក៏ពោលពាក្យទៅតាមសេចក្តីត្រេះរិះរបស់ខ្លួនតាមការស្រាវជ្រាវរបស់ខ្លួនណាបានមកដោយប្រាជ្ញារបស់ខ្លួនអញ្ចឹងវិញ្ញូបរោះដែលជាបណ្ឌិតបរោះដែលមានបញ្ញាដឹងថាអូគ្រូដ៏ចម្រើននេះមិនមែនសម្ដែងធัวដោយសពញ្ញុតតញ្ញាណាព្រោះគ្រូដ៏ចម្រើននេះមិនមែនព្រះសម្មាសម្ពុទ្ធទេណាដូច្នេះគ្រូដ៏ចម្រើននេះគឺសម្ដែងធัวដោយសេចក្តីត្រេះរិះដោយការស្រាវជ្រាវបានមកដោយប្រាជ្ញារបស់ខ្លួនអញ្ចឹងវិញ្ញូបរោះហ្នឹងដែលជាបណ្ឌិតហ្នឹងក៏លែងប្រព្រឹត្តតាមណាលែងប្រព្រឹត្តតាមការណែនាំនឹងទៅពីព្រោះអីពីព្រោះពាក្យនោះមិនមែនជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាហ្នឹងគឺព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបច្បាស់ដឹងច្បាស់ព្រះអង្គឃើញច្បាស់ណាគឺមានគ្រូអញ្ចឹងហើយណាបានវិញ្ញូបរោះហ្នឹងក៏សូម្បីនៅពេលដែលស្ដាប់ពាក្យទាំងអស់ហ្នឹងក៏មិនបានត្រេកអរនឹងកុសលដែលខ្លួនកុបីដឹងវាអត់ចម្រើនទៅដោយកុសលវាអត់ចម្រើនទៅដោយសម្មាទិដ្ឋិដោយពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមើលគ្រប់សួរពុទ្ធបរិស័ទមើលពុទ្ធបរិស័ទមានបញ្ញាមានចំណេះចេះដឹងត្រង់ហ្នឹងដឹងថាអ្នកនេះសម្ដែងធัวនាំមកនៅពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណែបានលើកមកដោយព្រះអនុនថាខ្ញុំបានស្ដាប់មកយ៉ាងនេះហើយយើងមើលសូមបីព្រះអនុនផងក៏មិនបានសម្ដែងធัวដោយប្រាជ្ញារបស់ខ្លួនដែរណែព្រះអនុនគឺសម្ដែងធัวបាទខ្ញុំបានស្ដាប់មកយ៉ាងនេះណែឃើញទេហ្នឹងយើងមើលព្រះអនុនជាធម្មកថាជាឃ្លាំងធัวនឹងផងទៀតហើយពេលសង្គាយនីហ្នឹងក៏ព្រះអនុនបានប្រកាសខ្លួនឯងរៀនពីព្រះសម្មាសម្ពុទ្ធណា82,000ហើយ2,000ទៀតរៀនពីភិក្ខុទាំងឡាយមានព្រះសារីបុត្រជាដើមហ្នឹងទៀតហ្នឹងគ្រប់សួរពុទ្ធបរិស័ទមើលទៀតណាណាតើដឹងហើយទៀតអីណាស្ដាប់នៅព្រះធម៌រាល់ថ្ងៃដឹងហើយដឹងថាណាជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាហើយណាដែលការសម្ដែងដោយសេចក្តីត្រេះរិះដោយប្រាជ្ញារបស់ខ្លួនរាល់ថ្ងៃចេះដឹងត្រង់នឹងនៅទេណាណាចេះដឹងបានគ្រប់គ្នាហើយឬនៅរាល់ថ្ងៃហ្នឹងណានឹងគឺដើម្បីយើងនេះបានថាព្រះសក្កុតនឹងដូចម្ដេចវិន័យរបស់ព្រះសក្កុតនោះដូចម្ដេចណាដឹងខ្លះខ្លះហើយទេណាណាជាពាក្យទូនមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធហើយមិនមែនទេណាណាហ្នឹងគឺដូចយើងស្គាល់ណាជាមាសខ្លែងខ្លាយហើយណាជាមាសធម្មជាតិពិតអញ្ចឹងណា
នឹងដើម្បីកុំឲ្យយើងរើសយកច្រឡំណាពុទ្ធបរិស័ទពេជ្រហើយនឹងគ្រីស្តាល់យកមួយណាទៀតណាណាអូម៉ាគេដាក់ពីរគ្រាប់មកមានពន្លឺដូចគ្នាទំហំដូចគ្នាហើយបើយើងអត់ស្គាល់យើងសម្រេចអត់បានអត់ដឹងថាមួយណាពេជ្រមួយណាគ្រីស្តាល់ទេណាទៀតណាណាបើយកចំគ្រីស្តាល់អាហ្នឹងមួយគ្រាប់បានប៉ុន្មានថាប្រហែលដុល្លារទៅប្រហែលថាប៉ុណ្ណឹងចង់ចកេះអីចឹងគ្រីស្តាល់ហ្នឹងមួយគ្រាប់ប៉ុន្មានណាបាន20រៀល30រៀលអីចឹងទៅតែបើពេជ្រប៉ុណ្ណឹងចង់ចកេះវិញ2000អីចឹងទៅហ្នឹងអញ្ចឹងណាដូច្នេះហើយយើងត្រូវយកពេជ្រហើយដែលយើងត្រូវយកពេជ្រហ្នឹងវាតល់តែស្គាល់ពេជ្រហ្នឹងផងហើយបើយើងអត់ស្គាល់រើសទៅមិនដឹងមួយណាពេជ្រមួយណាគ្រីស្តាល់យកទៅចំគ្រីស្តាល់មានតម្លៃថោកនឹងឯងទៀតដូច្នេះព្រះធម៌ណាណានៅក្នុងលោកហ្នឹងគឺណាត្រូវស្គាល់ថាបុគ្គលណាជាអ្នកនាំពាក្យទូមានព្រានប្រដៅរបស់ព្រះសាស្តាគឺព្រះសម្មាសម្ពុទ្ធពីព្រោះមកដល់សម័យនេះយើងមិនបានជួបព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធចំពោះពុភៈរបស់ព្រះអង្គឯណានឹងបើជួបព្រះសម្មាសម្ពុទ្ធចំពោះពុភៈរបស់ព្រះអង្គអាហ្នឹងយើងអត់មានចាំបាច់សង្ស័យអីទេណាដល់ពាក្យចេញពីព្រះអស់របស់ព្រះអង្គមកអាហ្នឹងគឺជាណាព្រះធម៌ទៀតនឹងឯដល់ពេលមកឥឡូវនេះគឺមានអ្នកនាំយកមកនឹងពោលច្រើនអញ្ចឹងខ្លះក៏ពោលពាក្យរបស់ព្រះសម្មាសម្ពុទ្ធខ្លះក៏ពោលពាក្យតាមសេចក្តីត្រេះរិះរបស់ខ្លួនណែនៅត្រង់កន្លែងហ្នឹងដែលយើងត្រូវមានជម្រើសណាយើងត្រូវជ្រើសរើសយកពាក្យទូនមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាវិន័យរបស់ព្រះសុគតណែហើយដើម្បីដឹងថាណាជាពាក្យទូនមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយើងត្រូវចេះផ្ទៀងផ្ទាត់ទៀតណាព្រឹកហ្នឹងគឺមុនបន្តមេរៀនហ្នឹងខ្ញុំកណានាំឲ្យពុទ្ធបរិស័ទហ្នឹងចេះដឹងត្រង់ហ្នឹងហើយចេះផ្ទៀងផ្ទាត់គោរពសួរពុទ្ធបរិស័ទសិនចុះកៃលោពុទ្ធបរិស័ទអត់ចង់ចេះដឹងអីអាហ្នឹងគេអត់ចង់ចេះផងចេះមកបរៀនគេណាពុទ្ធបរិស័ទមានឆន្ទៈពេញចិត្តដើម្បីនឹងចង់ដឹងថាណាជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាមិនមែនជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធពុទ្ធបរិស័ទចង់ចេះត្រង់នឹងអត់ដោយយើងចង់ចេះដើម្បីឲ្យស្គាល់ថាណាជាគ្រីស្តាល់ហើយណាជាពេជ្រធម្មជាតិពិតណាហ្នឹងចង់ចេះចង់ដឹងទេណាណាដើម្បីសូមឲ្យយើងរៀនទៅនឹងគឺមិនមែនជាធัวដែលព្រះសម្មាសម្ពុទ្ធសំដែងហើយដល់ពេលយើងទទួលយកមកសិក្សារៀនសូត្រទៅគឺមិនចម្រើនដោយកុសលធัวមិនចម្រើនដោយប្រាជ្ញាទេនឹងដូច្នេះពុទ្ធបរិស័ទត្រូវចេះត្រូវដឹងណាចំណុចទី1ដែលត្រូវដឹងគឺមកដល់សម័យបច្ចុប្បន្ននេះគឺត្រូវដឹងថាអ្នកសំដែងធัวគឺជាបុគ្គលដែលឋិតនៅក្នុងភាពជាសាវករបស់ព្រះសម្មាសម្ពុទ្ធ
ណាពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានហើយដូច្នេះអ្នកដែលសំដែងធម៌អ្នកដែលពោលធម៌គឺព្រះធម៌សំដែងដោយអ្នកដែលប្រកាសខ្លួនថាជាសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងទី1ពីព្រោះយើងអត់បានទទួលអំពីប្រភពចំពោះព្រះអង្គសត្វមកទេដូច្នេះអ្នកមកសំដែងធម៌មកដល់យើងសម័យនេះគឺត្រូវដឹងថាអ្នកពោលធម៌លើកធម៌យកមកនោះគឺជាអ្នកដែលប្រកាសខ្លួនថាជាសាវករបស់ព្រះសម្មាសម្ពុទ្ធនេះចំណុចមួយដែលយើងត្រូវជួបប្រទេសក្នុងសម័យបច្ចុប្បន្ននឹងឲ្យពុទ្ធបរិស័ទបានចេះដឹងចំណុចមួយទៀតដែលយើងត្រូវផ្ទៀងផ្ទាត់តើសាវករបស់ព្រះសម្មាសម្ពុទ្ធនោះនាំយកពាក្យសាស្តារបស់ខ្លួនមកសម្ដែងឬក៏សម្ដែងតាមសេចក្តីត្រេះរិះរបស់ខ្លួនតាមការស្រាវជ្រាវរបស់ខ្លួនឬក៏សម្ដែងដោយប្រាជ្ញារបស់ខ្លួនអញ្ចឹងនៅក្នុងការសម្ដែងព្រះធម៌នេះគឺចែកទៅជា2ក្នុងសាវករបស់ព្រះសម្មាសម្ពុទ្ធនេះទី1គឺបុគ្គលនោះលើកយកពាក្យរបស់ព្រះសាស្តាមកសម្ដែងមួយអន្លើដោយសេចក្តីបញ្ញុលអត្ថកថាមួយទៀតសាវករបស់ព្រះសម្មាសម្ពុទ្ធនោះសម្ដែងដោយសេចក្តីត្រេះរិះរបស់ខ្លួនណាសម្ដែងដោយការស្រាវជ្រាវរបស់ខ្លួនសម្ដែងដោយប្រាជ្ញារបស់ខ្លួនណាអញ្ចឹងសម្ដែងដោយសេចក្តីត្រេះរិះដោយការស្រាវជ្រាវដោយប្រាជ្ញារបស់ខ្លួនត្រូវចម្រុចដែរព្រះអង្គសម្ដែងនៅក្នុងបេរដ្ឋកថាលេខ16នេះឯងទេណាអញ្ចឹងមានន័យថានៅត្រង់កន្លែងនេះឯងដែលយើងអ្នកស្ដាប់អ្នកសិក្សារៀនសូត្រត្រូវចេះបែងចែកអញ្ចឹងពុទ្ធបរិស័ទត្រូវយល់ត្រូវចេះបែងចែកត្រូវចេះទៀងផ្ទាត់ឋានាជាពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធហើយណាមិនមែនទេនឹងយើងរៀនដើម្បីចេះដឹងខ្លួនឯងទេណានឹងយើងរៀននេះមិនមែនទៅដើម្បីសង្កត់សង្កិនអ្នកដទៃទេរៀនដើម្បីចេះដឹងខ្លួនឯងឋានាជាព្រះសទ្ធំពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដែលនាំមកនៅអរិយមគ្គរបស់យើងអរិយមគ្គរបស់សាវកហើយណាមិនមែនជាពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធណាយើងរៀនដើម្បីចេះខ្លួនឯងទេដូចយើងរៀនសង្កេតពិនិត្យណាជាគ្រីស្តាល់ណាជាពេជ្រអញ្ចឹងដើម្បីឲ្យយើងស្គាល់ទៅយើងដឹងថាអូយើងត្រូវជ្រើសរើសយកពេជ្របើមានតម្លៃថ្លៃគ្រីស្តាល់តម្លៃធូរធូរទេហ្នឹងហើយអញ្ចឹងនៅក្នុងព្រះធម៌ដែលយើងបានជួបប្រសពក្នុងសម័យបច្ចុប្បន្ននេះក៏យើងត្រូវចេះជ្រើសរើសដែរណាជាពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធគួររៀនគួរទន្ទេញហើយណាដែលមិនមែនជាពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធមិនគួររៀនមិនគួរទន្ទេញហើយនឹងសត្វពាក្យរបស់ព្រះអង្គទេណាណាដូច្នេះពុទ្ធបរិស័ទយើងណាស្ដាប់នៅក្នុងមហាប្រទេស4ព្រះអង្គសម្ដែងមុនព្រះអង្គបរិនិព្វានមហាប្រទេសសោតនេះមាននៅក្នុងបេរដ្ឋកថាលេខ28ចាំពុទ្ធបរិស័ទទៅបើកមើលមាតិកាទៅឃើញហើយទៀតណាណានៅក្នុងមហាប្រទេស4ហ្នឹងបេរដ្ឋកថាលេខ20លេខ28ហ្នឹងទៀតណាណាខ្ញុំកណាមមើលនៅក្នុងសភើសធម្មបដិរូបសោតទៀតសធម្មបដិរូបហ្នឹងដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងគឺចេះផ្ទៀងផ្ទាត់នឹងរួចហើយយើងសិក្សារៀនទន្ទេញកាន់យកនឹងទៀតណានៅក្នុងការនោះព្រះអង្គគង់នៅផ
ផនដេក្រាមតាមសំគួរដល់ពុទ្ធអធិស្ឋានស្រ័យហើយទ្រង់ត្រាស់ហៅព្រះអនន្តមានអាយុមកថាមនីលអនន្តមកយើងនឹងទៅកាន់ហត្ថក្រាមអំពក្រាមជាពុក្រាមនិងភោគនគរព្រះអនន្តមានអាយុទទួលព្រះបន្ទូលព្រះមានពភៈថាព្រះករណាព្រះអង្គលំដាប់នោះព្រះមានពភៈទ្រង់ពុតដំណើរទៅដល់ភោគនគរព្រមដោយភិក្ខុសង្ឃជាច្រើនអង្គបានឮថាព្រះមានពភៈទ្រង់គង់នៅក្នុងអនន្តចែកដីចិត្តភោគនគរនោះក្នុងទីនោះឯងព្រះមានពភៈត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយតថាគតនឹងសម្ដែងមហាប្រទេសទាំង4នេះអ្នកទាំងឡាយចូលស្ដាប់ចូលធ្វើទុកក្នុងចិត្តដោយប្រពៃចុះតថាគតនឹងសម្ដែងប្រាប់ភិក្ខុទាំងនោះទទួលព្រះបន្ទូលនៃព្រះមានពភៈថាព្រះករណាព្រះអង្គព្រះមានពភៈទ្រង់ត្រាស់ណាដូច្នេះណាមហាប្រទេសហ្នឹងមានន័យថាគ្រឿងអាងណាណាជាធัวណាជាវិន័យដែលព្រះអង្គទ្រង់ត្រាស់សម្ដែងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះក៏បីពោលយ៉ាងនេះថាមនាលអាវុសោទាំងឡាយពាក្យនោះខ្ញុំបានស្ដាប់បានទទួលចំពោះព្រះភ័ក្រនៃព្រះមានពភៈថានេះជាធัวនេះជាវិន័យនេះជាពាក្យប្រៀនប្រដៅរបស់ព្រះសាស្ដាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំអាលត្រេកអរកុំអាលខត់ភាសិតរបស់ភិក្ខុទាំងនោះឡើយលុះអ្នកទាំងឡាយមិនតាន់ត្រេកអរមិនតាន់ខត់ហើយត្រូវរៀននៅបត់នឹងចេញជាអ្នកទាំងនោះឲ្យចាំល្អហើយស្ទាបស្ទង់មើលក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យបត់នឹងចេញជាអ្នកទាំងនោះកាលបើអ្នកទាំងឡាយស្ទាបស្ទង់មើលក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យទៅហើយមិនប្រជុំចុះគឺមិនមានក្នុងព្រះសូត្រផងមិនប្រកាសក្នុងព្រះវិន័យផងទេអ្នកទាំងឡាយគប្បីដល់នៅសេចក្តីចូលចិត្តក្នុងពាក្យនេះថានេះមិនមែនជាព្រះពុទ្ធដីការបស់ព្រះមានព្រះភិក្ខុនោះទេជាពាក្យដែលភិក្ខុនេះរៀនខុសដោយប៉ិតមនាលភិក្ខុទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយត្រូវចោលពាក្យនោះចេញបត់នឹងចេញទៅអ្នកទាំងនោះកាលបើអ្នកទាំងឡាយស្ទាបស្ទង់មើលក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យទៅហើយក៏ប្រជុំចុះក្នុងព្រះសូត្រផងប្រកាសក្នុងព្រះវិន័យផងអ្នកទាំងឡាយគប្បីដល់នៅសេចក្តីចូលចិត្តក្នុងពាក្យនេះថានេះជាព្រះពុទ្ធដីការបស់ព្រះមានព្រះភិក្ខុនោះដែលភិក្ខុនេះរៀនត្រូវល្អហើយដោយប៉ិតមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីចាំទុកនៅមហាប្រទេសជាបឋមនេះចុះណាពុទ្ធបរិស័ទយើងស្ដាប់នេះគឺពាក្យរបស់ព្រះសាស្ដាដែលព្រះអង្គទូនមានណាបង្រៀនដល់ព្រះអនន្តណាទេណាហ្នឹងហើយភិក្ខុហ្នឹងមកសិតតែអះអាងថាពាក្យនេះខ្ញុំបានទទួលចំពោះព្រះភ័ក្ត្ររបស់ព្រះសម្មាសម្ពុទ្ធហ្នឹងទោះបីអះអាងក៏ប៉ុណ្ណឹងមកក៏ដោយក៏កំតានអាលត្រេកអហើយក៏កំតានអាលហាមខាត់នឹងរៀនបត់នឹងផ្ចេញចេញជាអ្នកឲ្យចាំនឹងរួចហើយណែយកមកស្ទាបស្ទង់មើលក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យពុទ្ធបរិស័ទរាល់ថ្ងៃមានបត្រៃបីដកហើយទេណា
ណាយោមកស្ទាបស្ទង់មើលក្នុងព្រះសូត្រទៅតើបទនឹងចេញជាអ្នកនោះមានសម្ដែងនៅក្នុងព្រះសូត្រណាបីដកណាលេខប៉ុន្មានហ្នឹងនឹងពុទ្ធបរិស័ទរៀនផ្ទៀងផ្ទាត់អញ្ចឹងហ្នឹងហើយប្រៀបធៀបមើលក្នុងព្រះវិន័យតើមាននៅក្នុងព្រះវិន័យដែរឬទេហ្នឹងដូច្នេះហើយនៅត្រង់នេះឯងណាដែលពុទ្ធបរិស័ទយើងណាត្រូវចេះរៀនផ្ទៀងផ្ទាត់ណាទោះបីបត់នឹងផ្ចេញជាអ្នកនឹងអ្នកណាសម្គាល់ថាជាធัวជាធัวក៏ដោយតែយើងផ្ទៀងផ្ទាត់មើលណាជួនកាលទៅយើងឃើញពាក្យឃើញបត់នឹងផ្ចេញជាអ្នកនឹងពោលទៅរៀងសមសមណាសមសមតាមគំនិតរបស់ខ្លួនណាអញ្ចឹងទៅយើងមើលសិនតើនោះជាពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដែរឬទេបើមិនមែនទេគឺថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យលះបង់ចោលណាមែនបើមិនប្រជុំចោះមិនមានក្នុងប្រសូតមិនប្រកាសក្នុងព្រះវិន័យផងទេអ្នកទាំងឡាយគប្បីដល់នៅសេចក្តីចូលចិត្តក្នុងពាក្យនេះថានេះមិនមែនជាព្រះពុទ្ធដីការបស់ព្រះមានប្រភិយនោះទេជាពាក្យដែលភិក្ខុនេះរៀនខុសដោយប៉ិតមនាលភិក្ខុទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយត្រូវចោលពាក្យនោះចេញពុទ្ធបរិស័ទណាបើពាក្យនឹងអត់មាននៅក្នុងប្រសូតមិនមាននៅក្នុងព្រះវិន័យទេពាក្យនោះត្រូវរៀនឬក៏ត្រូវចោលនឹងតាមពាក្យរបស់ព្រះសម្មាសម្ពុទ្ធណាពាក្យហ្នឹងបត់នឹងផ្ចេញជាអ្នកហ្នឹងគឺថាมันមានក្នុងប្រសូតมันប្រកាសក្នុងព្រះវិន័យតើបត់នឹងផ្ចេញជាអ្នកនោះគួររៀនឬក៏គួរចោលហើយហ៊ានចោលឬអត់ណាត្រូវចោលហើយហ៊ានចោលឬអត់ដូចយើងរើសពេជ្រឲ្យចំបែងកែវអញ្ចឹងទេណាហ៊ានចោលដែរណាស្រីនាងបាទហ៊ានចោលឬអត់ជឿព្រះសម្មាសម្ពុទ្ធអត់នឹងត្រូវចោលហើយហ៊ានចោលនឹងដូច្នេះនៅត្រង់នេះឯងដែលពុទ្ធបរិស័ទធ្វើប្រយោជន៍សម្រាប់ខ្លួនណាទេណានឹងមិនមែនឲ្យតែពាក្យអ្នកណាពោលអ្នកណានិយាយដឹកនាំទៅយើងចេះតែជឿទេទៀតណាគឺត្រូវយកបទនឹងផ្ចេញជាអ្នកនោះមកណាស្ទងមើលនៅក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យអញ្ចឹងណាបងអូនតង់ហ៊ឹមហើយតង់ហ៊ឹមជួយប្រាប់គ្នាផងកន្លែងនឹងឲ្យច្បាស់ណាគឺត្រូវជឿព្រះសម្មាសម្ពុទ្ធស្ទាបស្ទងមើលក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យបើមិនមានក្នុងព្រះសូត្រមិនប្រកាសក្នុងព្រះវិន័យទេអ្នកទាំងឡាយគប្បីដល់នៅសេចក្តីចូលចិត្តក្នុងពាក្យនោះថានេះមិនមែនជាប្រពុតដីការរបស់ព្រះមានប្រភិយនោះទេជាពាក្យដែលភិក្ខុនេះរៀនខុសដោយប៉ិតមនាលភិក្ខុទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយត្រូវចោលពាក្យ
នោះចេញហើយណែព្រះអង្គហេតុអីបានព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងឲ្យចោលមើលគោរពសួរពុទ្ធបរិស័ទមើលហេតុអីបានព្រះអង្គត្រាស់សម្ដែងឲ្យចោលពីពាក្យគេនិយាយនឹងត្រូវដែរណាណាគ្រាន់តែមែនជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធអមថាណាយើងស្ដាប់ទៅពាក្យគេនិយាយនឹងត្រូវដែរណាយើងថាត្រូវយើងមិនថាខុសតាមគំនិតរបស់យើងយើងថាត្រូវប៉ុន្តែបើមិនមានក្នុងព្រះសូត្រមិនប្រកាសក្នុងព្រះវិន័យព្រះសម្មាសម្ពុទ្ធត្រាស់ថាអ្នកទាំងឡាយត្រូវចោលពាក្យនោះចេញចុះហេតុអីបានជាអ្នកបានជាព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងឲ្យចោលនៅពុទ្ធបរិស័ទឆ្លើយត្រូវដែរទេណាណាហេតុអីបានជាព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងឲ្យចោលពាក្យនោះចេញណែណែសូមបីតែយើងរើសគ្រីស្តាល់នឹងក្របពេជ្រហ៎លំបាកទៅហើយចូលតម្រាំតែពាក្យព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធទេណាបាទបងប្អូនវិធីរឿនហ្នឹងហេតុអីបានជាព្រះសម្មាសម្ពុទ្ធសម្ដែងត្រាស់សម្ដែងឲ្យចោលពាក្យនោះចេញព្រោះពាក្យនោះយើងស្ដាប់មកដូចជាត្រូវដែរតាមអ្វីដែលយើងគិតពាក្យហ្នឹងយើងគិតថាត្រូវដែរតែมันមានក្នុងព្រះសូត្រมันមានក្នុងព្រះវិន័យហើយយើងគិតថាត្រូវហើយព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងថាឲ្យចោលហេតុអីបានជាព្រះអង្គត្រាស់សម្ដែងឲ្យចោលបាទព្រោះมันជាប្រយោជន៍มันកើតការព្រោះมันជាខាងដើមនៃមគ្គព្រហ្មចក្រចរិយាចេះណែมันប្រព្រឹត្តទៅដើម្បីសេចក្តីនឿយណាយมันប្រព្រឹត្តទៅដើម្បីត្រាស់ដឹងណាពាក្យហ្នឹងគឺអត់ប្រយោជន៍បើយើងស្ដាប់ទៅយើងគិតទៅដូចត្រូវដែរពាក្យហ្នឹងត្រូវដែរឃើញទេប៉ុន្តែអត់មាននៅក្នុងมันមានក្នុងប្រសូតมันប្រកាសក្នុងព្រះវិន័យណាព្រោះมันជាប្រយោជន៍มันជាខាងដើមនៃមគ្គព្រហ្មចរិយាធម៌ហ្នឹងណាដូច្នេះពុទ្ធបរិស័ទយើងត្រូវចេះត្រង់ហ្នឹងណាណាมันពាក្យផ្ទៀងផ្ទាត់ទៅហើយគឺថាតែស្ទាបស្ទង់មើលក្នុងប្រសូតណាកាលបត់នឹងផ្ចេញជាអ្នកទាំងនោះកាលបើអ្នកទាំងឡាយស្ទាបស្ទង់មើលក្នុងព្រះសូត្រប្រៀបធៀបមើលក្នុងព្រះវិន័យទៅហើយมันប្រជុំចុះគឺมันមានក្នុងព្រះសូត្រផងมันប្រកាសក្នុងព្រះវិន័យផងទេអ្នកទាំងឡាយគប្បីដល់នៅសេចក្តីចូលចិត្តក្នុងពាក្យនោះថានេះមិនមែនជាពាក្យជាប្រពុទ្ធដីការរបស់ព្រះមានពភៈនោះទេជាពាក្យដែលភិក្ខុនេះរៀនខុសដោយប៉ិតមនីលភិក្ខុទាំងឡាយប្រហែលនោះអ្នកទាំងឡាយត្រូវចោលពាក្យនោះចេញអ្នកណាពោលក៏ដោយណាដែលមិនមែនជាប្រពុទ្ធដីការរបស់ព្រះមានពភៈហើយមិនមានក្នុងព្រះសូត្រមិនប្រកាសក្នុងព្រះវិន័យទេព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកទាំងឡាយចោលពាក្យនោះចេញណាហេតុអីបានជាត្រូវចោលពាក្យនោះចេញគឺប្រព្រឹត្តទៅដើម្បីមិនជាប្រយោជន៍មានន័យថាពាក្យនោះគឺមិនមែនសម្ដែងដោយសព្វញ្ញុតតញ្ញាណប្រៀបដូចជាស្រែក្រហេងក្រហោណាការសម្ដែងធัวប្រកបដោយសេចក្តីត្រេះរិះរបស់ខ្លួនស្រាវជ្រាវមកដោយខ្លួនឯងបានដោយប្រាជ្ញាដោយខ្លួនឯងដែលមិនមែនសម្ដែងដោយសព្វញ្ញុតតញ្ញាណនេះ
ដូចជាស្រែដែលមិនទាន់រៀនយកដង្គត់ចេញដុំគ្រោះដុំថ្មចេញប្រៀបដូចជាស្រែក្រហេងក្រហូងអញ្ចឹងហើយដល់ទៅពេលយើងប្រតិបត្តិតាមណាប្រតិបត្តិតាមពាក្យដែលមិនបានសម្ដែងដោយសព្វញ្ញុតញ្ញាណហ្នឹងគឺជាពូជអាក្រក់អញ្ចឹងពូជអាក្រក់ចុះកាន់ស្រែក្រហេងក្រហូងណាដូច្នេះពុទ្ធបរិស័ទចង់ឲ្យខ្លួនឯងជាពូជល្អចុះកាន់ស្រែល្អឬក៏ជាពូជអាក្រក់ចុះកាន់ស្រែក្រហេងក្រហូងណាហើយនៅត្រង់នេះពុទ្ធបរិស័ទកម្របានស្ដាប់បានរៀនបានចេះបានដឹងណាណាហើយបើសិនជាពុទ្ធបរិស័ទបានចេះដឹងកន្លែងហ្នឹងហៅពេញថាមានលៀបអត់ដូចជាយើងបានរៀនចេះស្គាល់ថាណាជាមាសខ្លែងខ្លាយណាជាមាសពិតអញ្ចឹងណាបើសិនជាបានចេះដឹងកន្លែងហ្នឹងហៅពេញថាមានលៀបអត់ទេណាណាធัวដែលបុគ្គលហ្នឹងមិនមែនជាព្រះសម្មាសម្ពុទ្ធសំដែងហើយធัวនោះដូចជាស្រែក្រហេងក្រហូងហើយសាវកដែលជាអ្នកបដិបត្តិតាមធัวហ្នឹងដូចពូជអាក្រក់ណាដូចពូជអាក្រក់អញ្ចឹងពូជអាក្រក់វាចុះកាន់ស្រែក្រហេងក្រហូងហើយបើធัวដែលបុសាស្ត្រាជាព្រះសម្មាសម្ពុទ្ធសំដែងនេះពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនេះដូចជាស្រែដ៏ល្អហើយសាវកដែលបដិបត្តិតាមនៅអស់យប់នឹងថ្ងៃគឺដូចជាពូជដ៏ល្អអញ្ចឹងនៅក្នុងថ្ងៃនេះពុទ្ធបរិស័ទបានណាចេះដឹងហៅពេញថាមានលៀបឯណាចេះផ្ទៀងផ្ទាត់បើមិនអញ្ចឹងទេយើងអត់ដឹងយើងចូលមកកាន់ធម្មវិន័យនេះថ្មីថ្មីណាក៏យើងថាធัวណាក៏យើងថាធัวដែរទៀតណាព្រោះយើងដែលចូលមកទៅវាអត់ចំកន្លែងដែលយើងត្រូវបានចេះដឹងត្រូវរៀនដឹងចេះផ្ទៀងផ្ទាត់ធัวវិន័យហ្នឹងទេណាហើយយើងបានចេះដឹងអញ្ចឹងដូចយើងអ្នករស់ស៊ីទិញដូរលក់មាសអញ្ចឹងវាត្រូវស្គាល់មាសពិតមាសខ្លាញ់ខ្លាយណាអ្នកទិញដូររកស៊ីលក់ត្បូងពេជ្រអញ្ចឹងវាត្រូវស្គាល់ណាជាត្បូងពេជ្រធម្មជាតិណាណាជាត្បូងពេជ្រដែលគេស្លធ្វើអាហ្នឹងគឺវាត្រូវចេះដឹងអញ្ចឹងទេណាណាហើយដែលយើងសិក្សារៀនសូត្រយើងចេះដឹងកន្លែងហ្នឹងមិនមែនបានចេះដឹងកន្លែងហ្នឹងទៅមើលងាយសង្កត់សង្កិនអ្នកដតីទេគឺដើម្បីប្រតិបត្តិខ្លួននេះឲ្យប្រព្រឹត្តទៅក្នុងប្រយោជន៍ណាហ្នឹងអញ្ចឹងមានន័យថាណាយើងមើលនៅត្រង់ហ្នឹងពុទ្ធបរិស័ទយើងត្រូវចេះផ្ទៀងផ្ទាត់ធម៌វិន័យហ្នឹងខ្ញុំកណាលើកតែមួយចំណុចទេព្រះអង្គសម្ដែងច្រើនចំណុចតទៅទៀតហើយពុទ្ធបរិស័ទអញ្ជើញទៅមើលខ្លួនឯងទៅបើនៅក្នុងបិដកបាលីប្រែក្នុងមហាបរិនិព្វានសូត្រលេខ16ទៀតណាទឹកក្នុងបិដកថាកថាលេខ10ហ្នឹងពុទ្ធបរិស័ទអាចអញ្ជើញទៅមើលសិក្សាយើងសិក្សាទៅដើម្បីយើងបានចំណេះចេះដឹងមកហើយយើងបានទទួលពាក្យទូមានព្រានប្រដៅពិតប្រកបរបស់ព្រះសម្មាសម្ពុទ្ធ
ណាដែលព្រះអង្គសម្ដែងដោយសព្វញ្ញុត្តញ្ញាណហ្នឹងគឺដូចជាស្រែដ៏ល្អហើយសាវកបដិបត្តិតាមពាក្យរបស់ព្រះសម្មាសម្ពុទ្ធនេះដូចជាពូជល្អហ្នឹងហើយបើពាក្យហ្នឹងមិនមែនជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធកាសដាមិនមែនជាព្រះសម្មាសម្ពុទ្ធសម្ដែងទេដូចជាស្រែក្រហេងក្រហងសាវកបដិបត្តិតាមដូចជាពូជអាក្រក់ណាហ្នឹងដូច្នេះគឺណាយើងត្រូវយល់ដឹងនៅត្រង់ហ្នឹងដើម្បីយើងនេះគឺបានជាពូជល្អចុះកាន់ស្រែដល់ល្អណាវាមានផលច្រើនទេណាណាអញ្ចឹងនៅក្នុងនេះខ្ញុំកាលណាលើកមកនេះដើម្បីឲ្យពុទ្ធបរិស័ទបានចេះបានដឹងហើយសម្រេចដោយខ្លួនឯងប្រព្រឹត្តបដិបត្តិដោយខ្លួនឯងមិនមែនបានចេះបានដឹងហើយទៅមើលងាយសង្កត់សង្កិនអ្នកដតីទេអញ្ចឹងទេណាណាដើម្បីយើងចេះដឹងយល់ដឹងខ្លួនឯងថាតើយើងត្រូវរៀនយកនៅបទនឹងផ្សេងជំនាញពាក្យរបស់អ្នកណាហើយពាក្យណាដែលយើងដែលព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងថាអ្នកទាំងឡាយគប្បីចោលពាក្យនោះចេញពាក្យណាដែលព្រះអង្គត្រាស់សម្ដែងឲ្យចោលហើយយើងចោលឬក៏មិនចោលយើងជឿព្រះសម្មាសម្ពុទ្ធឬក៏មិនជឿដោយថាអសត់ខ្លែងខ្លាយហើយនឹងអសត់ពិតវេជ្ជបណ្ឌិតប្រាប់មកថាណែឯងលេបនេះឆ្នាំខ្លែងខ្លាយហ្នឹងណាគ្រាន់តែលឺដុកទ័រថាឆ្នាំខ្លែងខ្លាយហ្នឹងវាត្រូវអន់ចិត្តសលេតបាត់ហើយទៅណាក៏វត្តចោលបាត់ហើយអញ្ចឹងវាត្រូវរោឆ្នាំអសត់ពិតដើម្បីព្យាបាលជំងឺហ្នឹងគឺថាប្របានជាសះស្បើយហើយបើឆ្នាំនឹងខ្លែងខ្លាយសត្វតែមសៅមីលេបទៅមានជាអីទេណាហ្នឹងហើយដូច្នេះនៅត្រង់នេះគឺយើងដើម្បីចេះដឹងដោយខ្លួនឯងប៉ុណ្ណឹងទេទេណាអញ្ចឹងនៅក្នុងសេចក្តីនេះយើងបន្តទៅទៀតទេណានៅក្នុងការដែលយើងសិក្សាហ្នឹងណាពុទ្ធបរិស័ទចេះផ្ទៀងផ្ទាត់ត្រង់ហ្នឹងហើយសម័យនេះស្រួលទេណាបីដកអត្ថកថាអីមិនចាំបាច់ស្ពាយទៅណាម្ដង200ក្បាលអីទៅទេទេណាយើងមានតែ iPad មួយសភៅរាប់រយក្បាលនៅក្នុងហ្នឹងពុទ្ធដីកាព្រះអត្ថកថាហ្នឹងយើងអាចបើកមើលផ្ទៀងផ្ទាត់បានភ្លាមនឹងឯងទេណាដូច្នេះពុទ្ធបរិស័ទយើងបានចេះដឹងត្រង់ហ្នឹងគឺជាលៀបទេណាហ្នឹងហើយមើលដូចជាការបើកបង្ហាញយ៉ាងនេះពុទ្ធបរិស័ទធ្លាប់ណាក្រៅពីនៅក្នុងគ្រួសារស្ទេបឋានណានៅកន្លែងផ្សេងផ្សេងដែលពុទ្ធបរិស័ទធ្លាប់អញ្ជើញទៅស្ដាប់ធម៌ដែលបានស្ដាប់រឿងហ្នឹងដែរទេណាណាដោយថាពុទ្ធបរិស័ទធ្លាប់ស្ដាប់ធម៌ច្រើនកន្លែងហើយណាហើយនេះក្រៅពីមកបានជួបគ្រូសាស្ត្រស្ទេបឋានស្ដាប់តាមអនឡាញអីអញ្ចឹងធ្លាប់បានស្ដាប់រឿងហ្នឹងដែរណាយើងត្រូវរៀនត្រូវផ្ទៀងផ្ទាត់ហើយបើយើងអត់ចេះទេយើងនៅតែដែលមិនអាចផ្ទៀងផ្ទាត់នឹងបានហ្នឹងឯងទៀតហើយពីមុនមកយើងធ្លាប់កាន់ខុសយ៉ាងណាយ៉ាងណាអាហ្នឹងយើងត្រូវលះបង់ចោលទៅទៀតណាពួកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យចោលពាក្យនោះចេញណាដូច្នេះយើងមានតែជឿតាមព្រះអង្គហ្នឹងឯងទៀត